áo là thả a nữa áo để bóng ôn tay đôi kia gì thả cài áo và đây thả a này áo bạn chạy áo xì mi áo ấy tam ở phía sạch áo chứng từ ở đằng mê đến kéo như nhìn cạt vừa và to thiệt váy váy ra thả râu chứng váy ra thả râu cácបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានជាមួយនឹងវិទ្យាមណ្ឌលសិក្សាភាសាវៀតណាម AD នឹងជម្រាបសួរដល់បងប្អូនដែលកំពុងតែសិក្សាភាសាវៀតណាមទាំងអស់គ្នាតាអញ្ចឹងថ្ងៃហ្នឹងយើងត្រឡប់មកជួបគ្នាជាមួយនឹងមេរៀនថ្មីបន្តទៀតអូខេអញ្ចឹងមេរៀនថ្ងៃនេះដែរយើងមានមេរៀនពាក់ព័ន្ធជាមួយនឹងការស្លៀកពាក់ឬក៏សម្លៀកបំពាក់ណាអូខេតោះដើម្បីកុំឲ្យខាតពេលយើងចូលទៅកាន់មេរៀនរបស់យើងតែម្ដងទៅតាអូខេអញ្ចឹងសម្លៀកបំពាក់ឬក៏ការស្លៀកពាក់យើងអាចហៅបានថាចាងហ្វុកប្រែថាសម្លៀកបំពាក់ឬមួយក៏ការស្លៀកពាក់ហ្នឹងអូខេតាពាក្យដំបូងគេគួនប្រែថាខោណាអញ្ចឹងខោជាភាសាវៀតណាមខោកបយយើងមានពាក្យថាគួនបអូខេគួនអីផ្សេងដែលប្រើពាក្យថាគួននៅពីក្បាលបានន័យថាខោអញ្ចឹងមេរៀនបន្តបើសិនជាអាចខ្ញុំនឹងរៀបរាប់តាមខោប្រភេទសាច់ខោសាច់អាវនីមួយអូខេបងអញ្ចឹងបងចំណាំពាក្យថាគួនប្រែថាខោណាអូខេអញ្ចឹងពាក្យបន្តមកទៀតអាវអូខេអាវប្រែថាអាវណាអាវដែលបងប្អូនតែងលើគេនិយាយថាកាយអាវបានន័យថាអាវហ្នឹងហើយអូខេអាវវាបែងចែកអាវសេមីអាវអីតាមប្រភេទសាច់អាវអញ្ចឹងទៅអាហ្នឹងមេរៀនក្រោយយើងនឹងមានការធ្វើបន្តទៀតអូខេតោះវាយប្រែថារោគអូខេអញ្ចឹងវាយប្រែថារោគបងអូខេបន្តមកទៀតពាក្យថាមុប្រែថាមួកអូខេមួកដែលយើងពាក់ហ្នឹងយើងទទួលលើក្បាលហ្នឹងយើងហៅថាមុកាយមុឬក៏មុអូខេតើអាចនឹងមានពាក្យមួយម៉ាត់ទៀតដែលគេនិយាយពាក្យថាណនអូខេណនហ្នឹងវាស្មើបើសិនជាភាសាខ្មែរយើងស្មើនឹងពាក្យថាដួនអូខេដួនប៉ុន្តែយើងអាចហៅបានថាមុអូខេកាវ៉ាត់ប្រែថាក្បាត់កណាបងប្អូនក្បាត់កអូខេកាវ៉ាត់កហ្សៃប្រែថាស្បែកជើងហ្នឹងយើងបែងចែកជាពីរបងហ្សៃប្រែថាស្បែកជើងបាត់តាណាស្បែកជើងឃ្លុបឬក៏ស្បែកជើងបាត់តាបងប្អូនចំណាំហៅស្បែកជើងឃ្លុបអូខេតាអញ្ចឹងពាក្យនេះ zep ប្រែថាស្បែកជើងផ្ទាត់អូខេស្បែកជើងផ្ទាត់ប្រែថា zep អានជាភាសាវៀតណាម zep ស្បែកជើងផ្ទាត់អញ្ចឹងដូចខ្ញុំនិយាយមិញអញ្ចឹងយើងមានស្បែកជើងឃ្លុបឬក៏ស្បែកជើងបាត់តាជាមួយនឹងស្បែកជើងផ្ទាត់អូខេថាត់លឹងប្រែថាខ្សែក្រវ៉ាត់អូខេអញ្ចឹងខ្សែក្រវ៉ាត់ដែលយើងក្រវ៉ាត់ចង្កេះហ្នឹងយើងប្រើជាភាសាវៀតណាមថាថាត់លឹងណាបងប្អូនអូខេតាអញ្ចឹងមេរៀនថ្ងៃហ្នឹងយើងមានតែប៉ុណ្្នឹងទេបងប្អូនសង្ឃឹមថាវាជាប្រយោជន៍មួយដល់បងប្អូនដែលកំពុងតែសិក្សាភាសាវៀតណាមទាំងអស់គ្នាហ្នឹងហើយសង្ឃឹមថាបងប្អូនអាចយកទៅប្រើការយកទៅអនុវត្តបានជាមួយនឹងការប្រើប្រាស់ប្រចាំថ្ងៃអូខេមួយទៀតបងប្អូនកុំភ្លេចជាមួយនឹងវិទ្យាមណ្ឌលសិក្សាភាសាវៀតណាម AD ឥឡូវកំពុងតែមានវគ្គសិក្សាថ្មីបងប្អូនអាចចុះឈ្មោះចូលរៀនបានសម្រាប់តម្លៃសមរម្យជាមួយនឹងការបង្រៀនមានគុណភាពបងប្អូនរៀនឆាប់ចេះឆាប់ចាំមួយទៀតនៅពេលដែលរៀនចប់បងប្អូននឹងទទួលបានវិញ្ញាបនបត្រទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាផ្ទាល់ណាបងប្អូនអូខេអញ្ចឹងថ្ងៃនេះយើងមានតែប៉ុណ្្នឹងទេសម្រាប់បានណាប៉ុណ្ណឹងបងប្អូនថ្ងៃក្រោយយើងជួបជាមួយនឹងវីដេអូថ្មីកុំភ្លេច follow page ជាមួយនឹង subscribe channel YouTube ផងណាបងប្អូនដើម្បីទទួលបាន
នៅមេរៀនថ្មីពីវិជ្ជាមណ្ឌលសិក្សាភាសាវៀតណាមអាឌីអរគុណ